អនុញ្ញាតគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីលេងសើចមិចបានជួងក្របបែកខ្នាតយៈនៅក្នុងសាលាមួយក្នុងខេត្តព្រៃវែងត្រូវបានស៊ីម៉ាក់ដកហ៊ុនសម្បកក្របបែកខ្នាតយៈមួយក្របដែលនៅសេសសល់ពីសម័យសង្គ្រាមត្រូវបានគេយកទៅធ្វើជាជួងគោះលាន់រំពងនៅក្នុងវិទ្យាល័យជាស៊ីមរយៈជ័យ ស្ថិតនៅក្នុងភូមិរយៈជ័យឃុំរយៈជ័យស្រុកបាភ្នំខេត្តព្រៃវែងជួងក្របបែកខ្នាតយៈមួយនេះដែរត្រូវបានមជ្ឈមណ្ឌលសកម្មភាពកម្ចាត់មីនកម្ពុជាហៅកាត់ថា CMAC ធ្វើការដកហូតបានសម្រេចនៅថ្ងៃទី15ខែកក្កដាឆ្នាំ2020បើតាមការឲ្យដឹងនៅលើទំព័រ Facebook លោកហេងរតនានាយកមជ្ឈមណ្ឌលសកម្មភាពកម្ចាត់មីនកម្ពុជាហៅកាត់ថា CMAC បានរៀបរាប់ថាឈប់លើសម្លេងជួងក្របបែកទៀតហើយថ្ងៃទី15ខែកក្កដាឆ្នាំ2020ដកហូតបានសម្រេចសូមអរគុណដល់នាយកសាលានិងប៉ូលីសមូលដ្ឋានចូលរួមសហការនិងសូមអរគុណលោកម្ចាស់ Facebook អាខនមានឈ្មោះថាអង្គរធំដែលបានផ្ដល់ព័ត៌មាននេះចានេះគឺជាសម្បកក្របបែកដែលសេសសល់ពីសម័យសង្គ្រាមហើយត្រូវបានយកទៅធ្វើជាជួងដាក់នៅសាលាសម្រាប់គោះឲ្យដឹងពីម៉ោងពេលវេលាចាញ់ពីរៀននឹងចូលរៀនដែលនេះមិនមែនជាក្របបែកតូចៗធម្មតានោះទេគឺប្រភេទខ្នាតយក្សតែម្ដងឃើញហើយពិតជាស្រីវខ្លាំងណាស់ដែលពួកគាត់យកទៅគោះធ្វើជួងបែបនេះ តែពេលនេះត្រូវបានមជ្ឈមណ្ឌលកម្ចាត់មីនកម្ពុជាហៅកាត់ថា CMAC ធ្វើការដកហូតបានសម្រេចហើយចាហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ជាក់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗផ្សាយផ្សេងៗជាបន្តទៀតសូមអរគុណសូមគោរពលា